សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី 14 ខែកក្កដាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនព័ត៌មានសំខាន់ៗនៅរាត្រីនេះ សម្រាប់ប្រទេសបារាំងវត្តមានរបស់ត្រាំនៅទីវាបាស្ទីជានិមិត្តរូបដ៏ជ្រាលជ្រៅពួកសមាជិកសភាសហរដ្ឋអាមេរិកទាមទារឲ្យមានសក្តិកម្មពីត្រាំជាញើនៅគូស្នើក្នុងការស៊ើបអង្កេតអំពីការជិតជែករបស់រុស្ស៊ីចក្រមសហរដ្ឋអាមេរិកម្នាក់ពង្រីកបញ្ជីនៃពួកជនត្រូវលើកលែងពីការហាមប្រាមមិនឲ្យធ្វើដំណើរមកកាន់ប្រទេសអាមេរិក នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអគ្គរដ្ឋទូតទួរគីនៅកម្ពុជាបន្តចោទគ្រឹះស្ថានអប់រំសាមែនថាមានទំនាក់ទំនងជាមួយក្រុមភារវកម្មលោកអ៊ីលហានកេម៉ាល់ទុកអគ្គរដ្ឋទូតសាធារណរដ្ឋទួរគីបានប្រាប់ VOA ថា Feto មានវត្តមាននៅប្រទេសចំនួនជាង 50 ប្រទេសនៅជុំវិញពិភពលោកក្នុងនោះមានប្រទេសកម្ពុជាផងដែរ សេចក្តីរាយការណ៍អំពីលោកសំរាងស៊ីនិងមន្ត្រីបកជំទាស់ជួបគ្នាក្នុងទីក្រុងហុងកុងចំពេលដែលលោកអះអាងថានឹងវិលចូលស្រុកវិញក្នុងឆ្នាំ 2018 និងសេចក្តីរាយការណ៍អំពីសកម្មជនប្រជាធិបតេយ្យចិនលោកលីវសាវប៉ស្លាប់ក្នុងវ័យ 62 ឆ្នាំលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណ ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំជាភ្ញៀវកិត្តិយសនៅក្នុងការប្រារព្ធទិវាបាស្ទីនៃប្រទេសបារាំងដែលជាការបង្ហាញយ៉ាងធំដុំមួយមានរួមបញ្ចូលវងភ្លេងយុទ្ធានិងការហោះពីលើដោយកងយន្តហោះប្រតិកម្មប្រយុទ្ធអាមេរិកនិងការដើរក្បួនព្យុហយាត្រាយ៉ាងធំមួយដើម្បីរំលឹកដល់ខួប 100 ឆ្នាំនៃការចូលរួមរបស់សហរដ្ឋអាមេរិកក្នុងសង្គ្រាមលោកលើកទី1ទង់ជាតិសហរដ្ឋអាមេរិកនិងបារាំង មានដោតតាមដងមហាវិថីឆអេលីសេដល់បេលបាញ់នៃទីក្រុងប៉ារីដែលនៅទីនោះពុទ្ធិនសហរដ្ឋអាមេរិកមានកំណត់នឹងដើរនាំមុខការដើរក្បួនព្យុហយាត្រាមួយជាមួយទីហានបារាំងរាប់ពាន់នាក់ពួកប៉ូលីសជាង 3500នាក់បានតាំងទីតាមដងផ្លូវព្យុហយាត្រានេះដើម្បីយាមល្បាតប្រឆាំងនឹងសក្តានុពលនៃការវាយប្រហារភេរវកម្មការប្រារព្ធនេះមានធ្វើឡើងមួយឆ្នាំ ក្រោយការវាយប្រហារដោយឡានកាប់ញងមួយគ្រឿងនៅក្នុងទីក្រុងនីសនៅជាប់ឆ្នេរសមុទ្រមេឌីតេរ៉ាណេដែលបានបណ្តាលឲ្យមនុស្ស 86 នាក់ស្លាប់ពួករដ្ឋអ៊ីស្លាមបានទាមទារការទទួលខុសត្រូវដល់ការវាយប្រហារនេះការប្រឆាំងនឹងភេរវកម្មជាបញ្ហាសំខាន់បំផុតនៅពេលត្រឹមជួបជាមួយប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងកាលពីថ្ងៃប្រហ័សនៅក្នុងរបៀបវារៈមួយដែលមានការខ្វែងគំនិតគ្នាដោយមានរួមបញ្ចូលបញ្ហានានា លោកជាបញ្ហាប្រែប្រួលធាតុអាកាសនិងបញ្ហាពាណិជ្ជកម្មជាដើមអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកសមាជិកសភាសហរដ្ឋអាមេរិកសំខាន់ៗដែលស៊ើបអង្កេត អំពីការចាប់ប្រកាន់ស្ដីពីរុស្ស៊ីជាតិចែកក្នុងការបោះឆ្នោតសហរដ្ឆ្នាំ2016ចង់ឲ្យដូណាល់ត្រាំជីញ៉ាផ្ដល់សក្តិកម្មអំពីជំនួបរបស់គាត់កាលពីខែមិថុនាឆ្នាំ2016នៅឯអាគារត្រាំថាវើក្នុងបរិយាកាសជាមួយមេធាវីរុស្ស៊ីម្នាក់ដែលបានត្រូវគិតថាមានព័ត៌មានអាចធ្វើឲ្យមានការខូចខាតដោយយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកស្រីហ៊ីលារីក្លីនតុន បេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យលោកសេនស៊ីភីឡូស៊ីមានដឹកនាំក្រុមភាគតិចខាងគណៈបកប្រជាធិបតេយ្យក្នុងសភាតំណាងរាស្ត្រអាមេរិកបានទ្វីតកាលពីថ្ងៃប្រហ័សថាការលាតត្រដាងថាក្រុមអ្នកឃោសនាបោះឆ្នោតឲ្យត្រឹមអន្តេសាក្នុងបំណងមានការខុបខិតជាមួយរុស្ស៊ីជាការរំខានខ្លាំងណាស់ក្រៅពីកូនប្រុសច្បងរបស់គាត់កូនប្រសាប្រុសរបស់ប្រធានាធិបតីដូណាល់ត្រាំឈ្មោះ
ក៏ត្រូវរំពឹងដែរថានឹងផ្ដល់សក្ខីកម្មនៅក្នុងការប្រជុំបិទទ្វារពួកសមាជិកសភាសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យក៏ទាមទារឲ្យលោកការបញ្ជាក់ថាស្អាតស្អំខាងសន្តិសុខរបស់គូស្នើដែលជាទីប្រឹក្សាចុងខ្ពស់របស់ប្រធានាធិបតីត្រឹមសមាជិកខ្លះនៃគណៈបកសាធារណរដ្ឋរបស់ត្រឹមផ្ទាល់ក៏បាននិយាយដែរថា វាជាអត្ថប្រយោជន៍ល្អបំផុតរបស់ប្រធានាធិបតីត្រឹមប្រសិនបើគាត់ដកកូនទាំងអស់របស់គាត់កុំឲ្យកាន់តំណែងក្នុងសិបនិមានដោយមានរួមបញ្ចូលទាំងគូស្នើផងដែរដែលបានរៀបការជាមួយកូនស្រីច្បងរបស់ប្រធានាធិបតីឈ្មោះអ៊ីវ៉ាន់កា ចក្រមសហរដ្ឋអាមេរិកម្នាក់បានអំពាវនាវឲ្យមានការប្រើប្រាស់សុភមិត្តឆៃនៅពេលលោកពង្រីកបញ្ជីនៃតំណាក់ទំនងខាងគ្រួសារដែលអនុញ្ញាតឲ្យពួកមនុស្សមកពីប្រទេសប្រមួយមានប្រជារាភិជាច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមឲ្យទទួលធិតការដើម្បីបញ្ជាពីការហាមប្រាមមិនឲ្យធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកដែលដាក់កំហិតដល់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំការហាមប្រាមរបស់ត្រាំបានស្រស់ស្រាយរីរាំង ជាដូនជីតានិងញាតិសន្តានចលនៈទៀតមិនអោចូលរួមជាមួយពួកសមាជិកគ្រួសារពួកគេដែលរស់នៅក្នុងសហរដ្ឋអាមេរិកហើយនោះទេអាញាធិបតីសហរដ្ឋអាមេរិកបាននិយាយថាការកម្រិតត្រូវដាក់ឲ្យមានលើការធ្វើដំណើរមកពីប្រទេសអ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់សេរីនិងប្រទេសយេម៉ែនមានភាពមិនសមហេតុផលហើយដោយផ្អែកលើគោលការណ៍នៅក្នុងមានភាពសមតុមានភាពសមហេតុផលហើយ ដោយផ្អែកលើគោលការណ៍នៅក្នុងច្បាប់អន្តរប្រវេសន៍សហរដ្ឋអាមេរិកដែលបានត្រូវកំណត់យូរយារមកហើយជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអាយកិរដ្ឋទូតទួរគីនៅកម្ពុជាបន្តចោទគ្រឹះស្ថានអប់រំហ្សាមែនថាមានទំនាក់ទំនងជាមួយក្រុមភារវកម្ម លោកសំដែងស៊ីនិងមន្ត្រីបច្ចុប្បន្នជួបគ្នាក្នុងទីក្រុងហុងកុងចំពេះដែលលោកអះអាងថានឹងវិលចូលស្រុកវិញក្នុងឆ្នាំ 2018 និងសេចក្តីរាយការណ៍អំពីសកម្មជនប្រជាធិបតេយ្យចិនលោកលីវសៀវប៉ស្លាប់ក្នុងវ័យ 62 ឆ្នាំហើយនៅក្នុងការផ្សាយ 30 នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាហាមឃាត់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅបរទេសក្រោយពីមានការតវ៉ាជាបន្តបន្ទាប់ និងសេចក្តីរាយការណ៍អំពីមនុស្សរាប់ពាន់លានអ្នកខ្វះអនាម័យនិងទឹកស្អាតប្រើប្រាស់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មុនមួយថ្ងៃនៃខួបរដ្ឋប្រហារយោធាដែលបានកើតឡើងនៅប្រទេសទួរគីកាលពីថ្ងៃទី 15 ខែកក្កដាឆ្នាំ 2016 លោកអ៊ីលហានកេម៉ាល់ទុកឯកអគ្គរដ្ឋទូតសាធារណរដ្ឋទួរគីប្រចាំនៅកម្ពុជាបានបន្តចោទមេដឹកនាំសាសនាលោកហ្វូតូឡាហ្គូលិនថាជាអ្នកនៅពីក្រោយអង្គការភារវកម្មហ្វេតូឯកអគ្គរដ្ឋទូតនេះ បន្តដាក់ការសង្ស័យលើគ្រឹះស្ថានអប់រំហ្សាមែនថាមានទំនាក់ទំនងជាមួយនឹងអង្គការហ្វេតូលោកខុនរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកអ៊ីលហានគីម៉ាល់ទុកឯកអគ្គរដ្ឋទូតសាធារណរដ្ឋទូគីប្រចាំកម្ពុជានៅថ្ងៃសុក្រនេះបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាមានការប្រយ័ត្នប្រយែងចំពោះសកម្មភាពរបស់អង្គការភេរវកម្ម Fethullah Gulen Terrorist Organization ហៅកាត់ថាហ្វេតូក្រោយអង្គការនេះបរាជ័យក្នុងការធ្វើរដ្ឋប្រហារយោធាកាលពីឆ្នាំមុនក្នុងប្រទេសទួរគីក្នុងសន្និសីទព័ត៌មានស្តីពីខួបមួយឆ្នាំនៃរដ្ឋប្រហារមិនជោគជ័យនៅប្រទេសទួរគីដែលរៀបចំក្នុងស្ថានទូតទួរគីប្រចាំកម្ពុជាលោកអាយអគ្គរដ្ឋទូតអ៊ីលហានគីម៉ាល់ទុកបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាបណ្ដាញរបស់អង្គការភេរវកម្មហ្វេតូកំពុងធ្វើសកម្មភាពក្នុងរូបភាពផ្សេងៗនៅក្នុងប្រទេសជាង 150 នៅទូទាំងពិភពលោកក្នុងនោះមានប្រទេសកម្ពុជាផងដែរលោកនិយាយថារដ្ឋាភិបាលកម្ពុជាត្រូវមានការប្រុងប្រយ័ត្នចំពោះសកម្មភាពរបស់បណ្ដាញភេរវកម្មនេះលោកឯកអគ្គរដ្ឋទូតអ៊ីលហានគីម៉ាល់ទុកថ្លែងយ៉ាងដូចនេះ Fethullah is present today in more than 150 countries around the world ហ្វេតូមានវត្តមាននៅប្រទេសចំនួនជាង 50 ប្រទេសនៅជុំវិញពិភពលោកក្នុងនោះមានប្រទេសកម្ពុជាផងដែរ
អ្វីដែលបានកើតឡើងនៅប្រទេសទូគីកាលពីមួយឆ្នាំកន្លងទៅគឺជាការក្រើនរំលឹកអំពីអ្វីដែលអង្គការនេះអាចនឹងមានលទ្ធភាពធ្វើអ្វីបាននៅប្រទេសផ្សេងៗទៀតដូច្នោះយើងត្រូវមានការប្រយ័ត្នប្រយែងខ្លាំងចំពោះសកម្មភាពរបស់ពួកគេលោកអ៊ីលហានគីម៉ាល់ទុកនៅតែបន្តចោទប្រកាន់គ្រឹះស្ថានអប់រំសាម៉ាន់ថាមានទំនាក់ទំនងជាមួយអង្គការភេរវកម្មហ្វីតូដោយអះអាងថាលោកបានផ្ដល់អធិភាពលើគំនិតព្រួយផ្ដើមរបស់លោកឲ្យបិទគ្រឹះស្ថានអប់រំសាម៉ាន់នេះតែម្ដងតែដោយសារបញ្ហានេះជាបញ្ហារសើបនៅកម្ពុជាលោកថារដ្ឋាភិបាលទូគីកំពុងរិះរោចមជ្ឈបាយឈានទៅកាន់កាប់ក្បាលម៉ាស៊ីនគ្រប់គ្រងរបស់គ្រឹះស្ថានអប់រំសាម៉ាន់នេះ So we are trying toដូច្នេះយើងកំពុងព្យាយាមស្វែងរកជំរើសផ្សេងទៀតឧទាហរណ៍ដូចជាការឈានទៅកាន់កាប់ការគ្រប់គ្រងរបស់សាលាក្នុងឆ្នាំ2016លោកអ៊ីលហាន់ខេម៉ាល់ទុកបានបើកយុទ្ធនាការការទូតដោយបានជួបជាមួយលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាពិភាក្សាលើការស្នើសុំបិទគ្រឹះស្ថាននេះជំនួបនោះមិនបានផ្ដល់ផ្លែផ្កាអ្វីនោះទេនាឆ្នាំដដែលនោះក្រុមហ៊ុនសាម៉ាន់ដែលកំពុងប្រតិបត្តិការគ្រឹះស្ថានអប់រំសាម៉ាន់នៅកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយបានលើកឡើងថាស្ថាបនិកសាលាសាម៉ាន់បានផ្ដើមស្ថាបនាសាលានេះដោយផ្អែកលើស្មារតីនិងទស្សនវិស័យរបស់លោកហ្វីតូឡាហ្គូលិនដែលលោកឯកអគ្គរដ្ឋទូតទូគីនៅកម្ពុជាអះអាងថាជាមេដឹកនាំអង្គការហ្វេតូក្នុងសេចក្តីថ្លែងការណ៍នាគ្រានោះក្រុមហ៊ុនសាម៉ាន់បានអះអាងថាលោកហ្គូលិនមិនដែលផ្ដល់ការសម្រេចចិត្តណាមួយក្នុងការបង្កើតឬដំណើរការរបស់សាលានោះឡើយនាល្ងាចថ្ងៃសុក្រនេះក្រុមហ៊ុនសាម៉ាន់បានចេញសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយទៀតច្រានចោលការចោទប្រកាន់របស់លោកអ៊ីលហាន់គីម៉ាល់ទុកផងដែរ VOA ព្យាយាមសុំការអធិប្បាយពីលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសតែមិនអាចទាក់ទងបាននៅថ្ងៃសុក្រនេះនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ប្រាប់ VOAនៅថ្ងៃសុក្រនេះថារដ្ឋាភិបាលកម្ពុជានឹងចាត់វិធានការច្បាប់ប្រឆាំងនឹងគ្រឹះស្ថានអប់រំសាម៉ាន់ប្រសិនបើស្ថានទូតទូគីផ្ដល់ភស្តុតាងគ្រប់គ្រាន់គាំទ្រការចោទប្រកាន់របស់ខ្លួននាយឧត្តមសេនីយ៍រូបនេះបញ្ជាក់ថាអាជ្ញាធរកម្ពុជាមិនទាន់ទទួលបានព័ត៌មានជាដុំកំភួនដែលបញ្ជាក់បានថាគ្រឹះស្ថានអប់រំសាម៉ាន់ជាបណ្ដាញរបស់ក្រុមភេរវកការចោទប្រកាន់អញ្ចឹងយើងពិបាកនឹងធ្វើដែរឲ្យមានភស្តុតាងប្រអប់ច្បាប់តែយើងយើងមិនគាំទ្រទេបើសិនមានការងារមានប្រសពត្របតាច្បាស់លាស់រដ្ឋប្រហារយោធាដែលមិនបានជោគជ័យនេះបានកើតឡើងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2016នៅកណ្ដាលរដ្ឋធានីអង្ការ៉ានិងទីក្រុងអ៊ីស្តង់ប៊ុលដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មទេសចរណ៍វប្បធម៌និងទីកន្លែងប្រវត្តិសាស្ត្រក្នុងប្រទេសទូគីនៅក្នុងអំឡុងពេលធ្វើប្រតិបត្តិការដោយរដ្ឋអំណាចប្រទេសទូគីប្រឆាំងនឹងក្រុមភេរវកម្មនេះមានមនុស្សច្រើនជាង 6,000 នាក់ត្រូវបានចាប់ឃុំខ្លួននិងអ្នករៀបគម្រោងធ្វើរដ្ឋប្រហារ100នាក់ទៀតបានបាត់បង់ជីវិតមានប្រជាពលរដ្ឋ190នាក់ក៏បានស្លាប់ហើយនិងប្រជាពលរដ្ឋ1,400នាក់ផ្សេងទៀតបានរងរបួសនេះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៃសាធារណរដ្ឋទូគីលោកដេតសុឧត្តមសកលវិទ្យាការនៃសកលវិទ្យាល័យសាម៉ាន់កម្ពុជាថ្លែងប្រាប់ VOA នាថ្ងៃសុក្រនេះថាលោកឯកអគ្គរដ្ឋទូតទូគីគួរតែទម្លាក់ការចោទប្រកាន់ដែលគ្មានមូលដ្ឋានរបស់លោកមកលើគ្រឹះស្ថានអប់រំសាម៉ាន់នេះបន្តទៀតលោកថាការចោទប្រកាន់ថាគ្រឹះស្ថាននេះមានជាប់ពាក់ព័ន្ធនឹងសកម្មភាពភេរវកម្មអាចបង្កក្តីបារម្ភដល់សិស្សដែលកំពុងសិក្សានិងឪពុកម្តាយរបស់សិស្សដែលបានបញ្ជូនកូនមករៀនសូត្រនៅគ្រឹះស្ថានអប់រំនេះដោយសារលើកនេះវាជាការលើកឡើងដដែលថ្មីទេខ្ញុំមិនគិតថាវាប៉ះពាល់អីខ្លាំងទេប៉ុន្តែទន្ទឹមនឹងគឺយើងលើកទឹកចិត្តឲ្យលោកអគ្គរដ្ឋទូតគាត់ទម្លាក់ការចាត់ប្រកាន់ដែលអត់មានមូលដ្ឋានវាជារឿងធ្វើឡើងមួយឆ្នាំហើយវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់សាលាយើងធ្វើមានការភ័យព្រួយពីសំណាក់អាណាព្យាបាលក៏ដូចជានិស្សិតនិងបុគ្គលិកជាង2000នាក់ពេលឆ្នាំមុនលោកដេតសុឧត្តមសូមមិនធ្វើការអធិប្បាយតេតិននឹងចំណាត់ការខាងផ្លូវច្បាប់ដែលក្រុមហ៊ុនសាម៉ាន់អាចនឹងពិចារណាដើម្បីឆ្លើយតបទៅនឹងការចោទប្រកាន់ពីឯកអគ្គរដ្ឋទូតរបស់ប្រទេសទូគីនៅកម្ពុជាយ៉ាងណាក៏ដោយលោកអ៊ីលហាន់ខេម៉ាល់ទុកបានប្រាប់ក្រុមអ្នកសារព័ត៌មានថារដ្ឋាភិបាលទូគីដឹកនាំដោយលោកប្រធានាធិបតីរ៉េស៊ីបតាយីបអឺដូហ្គានកំពុងបន្តអង្កេតរោគអ្នករៀបគម្រោងរដ្ឋប្រហារយោធាដែលមិនបានជោគជ័យលោកបញ្ជាក់បន្ថែមថាតុលាការក៏កំពុងបន្តស៊ើបអង្កេតករណីនានាដែលមានការពាក់ព័ន្ធនឹងរដ្ឋប្រហារយោធានោះដែរ
លោក Fitula Gulen គឺជាមេដឹកនាំចលនាសាសនាដែលគេស្គាល់ថា Hismet ឬជាភាសាអង់គ្លេសហៅថា Service ឬការបម្រើដែលជាម្ចាស់មូលនិធិសមាគមអង្គភាពព័ត៌មានជាច្រើននិងសាលារៀននៅប្រទេសទួរគីនិងនៅបរទេសនេះបើយោងតាមសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មាន Al Jazeera ដែលបានចេញផ្សាយនាពេលកន្លងមកលោក Gulen ក៏ត្រូវគេដឹងថាជាបុគ្គលមានឥទ្ធិពលទី2ក្នុងប្រទេសទួរគីតែបានរស់នៅដោយនិរទេសខ្លួនឯងនៅសហរដ្ឋអាមេរិកលោក Ilhan Kemal Tuk ឯកអគ្គរដ្ឋទូតទួរគីប្រចាំកម្ពុជាក៏បានឲ្យដឹងថាលោក Gulen បានតាំងខ្លួនលោកថាជាបុព្វជិតមូស្លីមមួយរូបនៅប្រទេសទួរគីដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA គណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបានប្រកាសជាថ្មីទៀតថានឹងត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018ខាងមុខអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចដែលហៅលោកសំរងស៊ីថាជាជនកំសាកអះអាងថាអតីតមេដឹកនាំបកសង្គ្រោះជាតិរូបនេះនឹងមិនហ៊ានត្រឡប់មកប្រទេសកម្ពុជាដើម្បីប្រឈមនឹងទោសទណ្ឌនោះទេកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅនិរទេសខ្លួនក្រៅប្រទេសប្រកាសត្រឡប់មកកម្ពុជាវិញក្នុងឆ្នាំ2018ស្របពេលក្រុមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទៅជួបពិភាក្សាជាមួយលោកនៅទីក្រុងហុងកុងមុននឹងច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណៈបកនយោបាយចូលជាធរមានកាលពីយប់ថ្ងៃប្រហោះកន្លងទៅលោកសំរងស៊ីអតីតមេបកប្រឆាំងដែលជាប់បណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងបទមិនឆឹមនិងបទឧក្រិដ្ឋជាច្រើនករណីបានបង្ហោះសារខ្លីមួយលើបណ្ដាញសង្គម Twitter របស់លោកដោយសរសេរក្នុងន័យដើមថាខ្ញុំនឹងត្រឡប់ទៅប្រទេសកម្ពុជាវិញក្នុងឆ្នាំ2018ខាងមុខលោកហ៊ុនសែនមិនមែនអមតៈទេការបង្ហោះសារយ៉ាងខ្លីនេះមិនបានបកស្រាយថានឹងត្រឡប់មកវិញពេលណាឬប្រើប្រាស់មធ្យោបាយអ្វីដើម្បីអាចត្រឡប់មកកម្ពុជាបាននោះទេទោះជាយ៉ាងណាការបង្ហោះសារដ៏ខ្លីនៅលើបណ្ដាញសង្គម Twitter របស់លោកសំរងស៊ីនេះក៏ធ្វើឡើងស្របពេលដែលមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិជាច្រើនរូបបានធ្វើដំណើរទៅជួបលោកនៅទីក្រុងហុងកុង VOA បានព្យាយាមសុំការអធិប្បាយពីលោកសំរងស៊ីដែលកំពុងជួបមន្ត្រីជាន់ខ្ពស់បក្សប្រឆាំងសំខាន់សំខាន់នៅទីក្រុងហុងកុងតែរហូតមកដល់ល្ងាចថ្ងៃសុក្រនេះមិនមានការឆ្លើយតបណាមួយនៅឡើយលោកអេងឆៃអៀងអនុប្រធានគណៈបកប្រឆាំងនឹងជាបុគ្គលមួយរូបដែលស្និទ្ធនឹងលោកសំរងស៊ីនិងកំពុងជួបលោកសំរងស៊ីនៅទីក្រុងហុងកុងដែរនោះសូមមិនធ្វើអត្ថាធិប្បាយលម្អិតពាក់ព័ន្ធនឹងជំនួបនេះដោយលោកគ្រាន់តែប្រាប់ VOA តាមរយៈសារលើបណ្ដាញសង្គម Facebook ថាក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនបានទៅជួបលោកសំរងស៊ីដើម្បីសួរសុខទុក្ខនិងស្ដាប់នូវគំនិតយោបល់មួយចំនួនពីអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះមុននឹងច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណៈបកនយោបាយចូលជាធរមានលោកបន្ថែមក្នុងសំរងនៃដើមថាពួកយើងមកជាឯកជនហើយក៏គ្មានការប្រជុំជជែកគ្នាអីដែរគឺមកសួរសុខទុក្ខនិងស្ដាប់មតិយោបល់របស់លោកប្រធានមុនច្បាប់ហាមគាត់ចូលជាធរមានជីវិតនយោបាយរបស់លោកសំរងស៊ីហាក់កំពុងត្រូវបានកាត់ផ្ដាច់ទាំងស្រុងបន្ទាប់ពីការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយចំនួន2ដងកំណត់មិនឲ្យគណៈបកនយោបាយណាមួយមានទំនាក់ទំនងជាមួយបុគ្គលដែលមានជាប់ពាក់ព័ន្ធនឹងបទល្មើសមជ្ឈិមឬឧក្រិដ្ឋការស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទាំងពីរលើកនេះកើតចេញពីការបញ្ជារបស់លោកហ៊ុនសែនដែលជាមេដឹកនាំដ៏មានឥទ្ធិពលបំផុតនិងជាគូប្រកួតប្រជែងនយោបាយដ៏មានសក្តានុពលរបស់លោកសំរងស៊ីថ្មីៗនេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីដែលកាន់អំណាចជាង30ឆ្នាំធ្លាប់បានប្រកាសថាលោកសំរងស៊ីនឹងមិនអាចត្រឡប់មកកម្ពុជាវិញអស់មួយជីវិតលោកក៏ធ្លាប់បានប្រកាសកាត់ដៃស្ដាំរបស់លោកចៅប្រសិនបើលោកចុះហត្ថលេខាស្នើឲ្យមានការលើកលែងទោសដល់លោកសំរងស៊ីជាលើកទី2លោកសំរងស៊ីធ្លាប់បានប្រកាសថានឹងចូលកម្ពុជាវិញជាច្រើនដងបន្ទាប់ពីការនិរទេសខ្លួនរបស់លោកចាប់តាំងពីចុងខែវិច្ឆិកាឆ្នាំ2015មកក្នុងនោះលោកបានប្រកាសថាលោកនឹងវិលត្រឡប់ចូលកម្ពុជាវិញឲ្យបានមុនការបោះឆ្នោតជ្រើសរើសឃុំសង្កាត់ក្នុងឆ្នាំ2017លោកសុកអេសានអ្នកនាំពាក្យគណៈបកកាន់អំណាចប្រាប់ VOA នៅល្ងាចថ្ងៃសុក្រនេះថារដ្ឋាភិបាលនឹងគ្មានការចរចាណាមួយដែលអាចបើកផ្លូវឲ្យលោកសំរងស៊ីចូលមកប្រទេសកម្ពុជានោះទេលោកបន្ថែមថាលោកសំរងស៊ីនឹងអាចចូលមកកម្ពុជាបានដោយប្រឈមនឹងការអនុវត្តទោសក្នុងពន្ធនាគារគាត់មកឬមកមានអាហារខត់ខត់ឥឡូវនេះគេលុបបំរាមអីអស់ហើយឲ្យគាត់អញ្ជើញមកគេស្វាគមន៍គាត់ប៉ូលីសនៅគុកព្រៃសរចាំស្វាគមន៍គាត់ពីចម្បាលជនហោះមិនមែនដូចឆ្នាំ2006ឬ2013នោះទេគេធ្វើល្អជាមួយគាត់យ៉ាងណាក៏ដោយសំរងស៊ីនៅកំណត់ថាគេមិនល្អជាមួយគាត់គាត់អាក្រក់ជាមួយគេទៅរហូត
អញ្ចឹងមើលទៅគ្មានលទ្ធភាពទេបានហើយសំស៊ីម៉ៅក៏អត់មានដែរគាត់និយាយតែអញ្ចឹងទេកម្លាចិត្តគាត់ទេបិឆោតប្រជាជនទេបានអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាយល់ថាលោកសំរងស៊ីនឹងអាចត្រឡប់ចូលមកកម្ពុជាវិញបាននៅឆ្នាំ2018បើទោះបីជាមានការសន្យារបស់មេដឹកនាំរដ្ឋាភិបាលថាលោកសំរងស៊ីនឹងគ្មានថ្ងៃអាចត្រឡប់ចូលមកកម្ពុជាវិញក៏ដោយលោកច័ន្ទវិបុលអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអភិបាលកិច្ចលើកឡើងថាចរិតរបស់អ្នកនយោបាយនៅកម្ពុជាតែងគិតពីផលប្រយោជន៍របស់ក្រុមឬគណៈបករបស់ពួកគេរៀងៗខ្លួនដូច្នេះលោកថាលោកសំរងស៊ីនឹងអាចចូលមកកម្ពុជាវិញបានប្រសិនជាមានការចរចាណាមួយរវាងគណៈបកនយោបាយធំៗទាំងពីរលោកបន្ថែមថាសមាជិកសភាអឺរ៉ុបដែលត្រូវបានគេមើលឃើញថាមានឥទ្ធិពលលើការដោះលែងមន្ត្រីការពារសិទ្ធិមនុស្សអាត6ទាំង5រូបក្នុងពេលកន្លងទៅក៏ជាមូលហេតុជំរុញឲ្យមានការសម្រួលដល់ការត្រឡប់មកវិញរបស់លោកសំរងស៊ីផងដែរតកតងនឹងការកើតឡើងនៃប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិចំណុចទី1នេះហើយដែលអាចជាការបង្ហាញសញ្ញាមួយទៅដល់គណៈបក្សកណ្ដាលនាយក្នុងការសម្របសម្រួលអាចជាចំណុចមួយដែរចំណុចទី2ក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះទោះបីជាមានការធ្វើវិសោធនកម្មទៅលើច្បាប់ស្រុកក្រមគណៈបក្សនយោបាយដែលមិនអនុញ្ញាតឲ្យសន្និបាតរួមចំណែកនៅក្នុងកិច្ចការនយោបាយហ្នឹងប៉ុន្តែដូចជាមានពាក្យចាមអារាមថានឹងអាចមានការបើកច្រកមួយថ្មីទៀតសម្រាប់លោកសំរងស៊ីកាលពីចុងខែមិថុនានេះសមាជិកសភាសហភាពអឺរ៉ុបបាននឹងកំពុងស្វែងរកអន្តរាគមន៍ពីស្ថាប័នសភាអឺរ៉ុបធំៗក្នុងការធានាឲ្យលោកសំរងស៊ីបានវិលត្រឡប់ចូលកម្ពុជាវិញមុនការបោះឆ្នោតឆ្នាំ2018ខាងមុខរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជការ VOA ប្រជាធិបតេយ្យចិនលោកលីវសាវប៉ូបានស្លាប់ក្នុងវ័យ62ឆ្នាំដោយសារជំងឺមហារីកថ្លើមដំណាក់កាលចុងក្រោយលោកលីវសាវប៉ូបានជាប់ពន្ធនាគាររយៈពេល11ឆ្នាំចាប់ពីឆ្នាំ2009ដោយសារលោកសរសេរញត្តិឲ្យមានការកែតម្រង់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសចិននេះពេលថ្មីៗនេះលោកត្រូវបានគេដោះលែងឲ្យនៅក្រៅខ្លួនសំទោសឲ្យនៅក្រៅឃុំក្រោមលក្ខខណ្ឌព្យាបាលជំងឺមហារីកថ្លើមលោកហៃតៅនៃ VOA ផ្សាយជាភាសាចិនកុកងឺរាយការណ៍អំពីរឿងនេះហើយលោកនឹមសុភ័ក្របញ្ញាជួនសេចក្តីប្រែសម្រួលដូចតទៅសកម្មជននយោបាយអ្នកនិពន្ធនិងម្ចាស់ជ័យលាភីពានរង្វាន់ Nobel ជួនជាតិចិនលោក Liu Xiaopo បានស្លាប់នៅឯមន្ទីរពេទ្យ1ក្នុងក្រុង Shenyang ប្រទេសចិនលោកមានអាយុ62ឆ្នាំមន្ទីរពេទ្យទី1នៃសាកលវិទ្យាល័យវេជ្ជសាស្ត្រចិន First Hospital of China Medical University និយាយថាលោកបានស្លាប់ដោយសារជំងឺមហារីកថ្លើមលោកលីវត្រូវបានគេរាយការណ៍ថាលោកត្រូវបានគេរកឃើញថាកើតជំងឺនេះក្នុងខែឧសភានិងបានប្រកាសជាសាធារណៈនៅខែមិថុនាកន្លងទៅដោយត្រូវបានស្គាល់តាមរយៈយុទ្ធនាការជាបន្តបន្ទាប់ដើម្បីប្រទេសចិនមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យនិងមានលក្ខណៈសេរីលោកលីវត្រូវបានមនុស្សភាគច្រើនចាត់ទុកថាជាវីរបុរសមួយរូបប៉ុន្តែសម្រាប់រដ្ឋាភិបាលចិនលោកជាការរំខានមួយទៅវិញលោកលីវបានប្រឈមមុខជាមួយនឹងការរុកគួននិងការចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ពីសំណាក់រដ្ឋាភិបាលដឹកនាំនៃបក្សកុម្មុយនីស្តចិនការទទួលបានពានរង្វាន់ Nobel សន្តិភាពក្នុងឆ្នាំ2010បានធ្វើឲ្យលោកលីវសៀវប៉ូក្លាយជាជនជាតិចិនដំបូងគេបង្អស់នៅក្នុងប្រទេសចិនផ្ទាល់ដែលទទួលបានការទទួលស្គាល់ជាអន្តរជាតិដូចនេះនឹងធ្វើឲ្យលោកក្លាយជាបុគ្គលមួយរូបក្នុងចំណោមបុគ្គល3រូបដែលទទួលបានពានរង្វាន់ខណៈពេលកំពុងស្ថិតនៅក្នុងការឃុំខ្លួននៅឡើយបុគ្គលពីរអ្នកផ្សេងទៀតរួមមានលោក Karl von Ossietzky នៅប្រទេសអាល្លឺម៉ង់ដែលបានទទួលពានរង្វាន់ Nobel សន្តិភាពក្នុងឆ្នាំ1935និងលោកស្រីអងសានស៊ូជីនៅប្រទេសមីយ៉ាន់ម៉ាក្នុងឆ្នាំ1991លោកលីវបានកើតនៅក្នុងទីក្រុងឆាងឈុនខេត្តជីងលីននៅថ្ងៃទី28ខែធ្នូឆ្នាំ1955នៅក្នុងត្រកូលគ្រួសារបញ្ញវន្តមួយលោកបានឆ្លងកាត់ក្នុងជីវិតនៅការលំបាកញោមញីអស់ជាច្រើនឆ្នាំនៅក្នុងប្រទេសចិននាសម័យទំនើបលោកលីវធ្លាប់ជាបញ្ញវន្តធ្វើទស្សនកិច្ចសិក្សានៅសាកលវិទ្យាល័យ Columbia ក្នុងក្រុងញូវយ៉កសហរដ្ឋអាមេរិកពេលដែលចលនាតស៊ូទាមទារលទ្ធិប្រជាធិបតេយ្យនៅទីលានជាណាមិនក្នុងប្រទេសចិនបានចាប់ផ្ដើមឡើងក្នុងឆ្នាំ1989លោកបានវិលត្រឡប់មកកាន់ប្រទេសចិនវិញដើម្បីចូលរួមក្នុងបាតុកម្មដែលរៀបចំឡើងដោយក្រុមនិស្សិតនោះនៅទីបញ្ចប់បាតុកម្មនោះត្រូវបានអាជ្ញាធរជាប់បង្ក្រាបដែលបានបណ្ដាលឲ្យមនុស្សរាប់រយនាក់បាត់បង់ជីវិតលោកលីវនិងសកម្មជនដទៃទៀតត្រូវបានគេឲ្យតម្លៃខ្ពស់ចំពោះការបញ្ជាការបង្ហូរឈាមកាន់តែធ្ងន់ធ្ងរជាងនេះតាមរយៈការចរចាជាមួយនឹងកងកម្លាំងប្រដាប់អាវុធដើម្បីការចាក់ចែងរបស់បាតុករាប់ពាន់នាក់ដោយសន្តិវិធីពីទីលានជាណាមែននោះលោកលីវត្រូវបានចាប់ខ្លួនបន្ទាប់ពីការធ្វើបាតុកម្មហើយបានរងការចាប់ប្រកាន់ថាជាមេខ្លោងនៅពីក្រោយចលនាបាតុកម្មនៅទីលានជាណាមែនទោះបីជាត្រូវបានលើកលែងទោសពីការចាប់ប្រកាន់បទឧក្រិដ្ឋនិងអនុញ្ញាតឲ្យធ្វើដំណើរទៅក្រៅប្រទេសក៏ដោយក៏លោកលីវបានបាត់បង់អាជីពជាគ្រូបង្រៀនរបស់ខ្លួននឹងជាប់ក្រោមការឃុំខ្លួនក្នុងផ្ទះនៅប្រទេសចិនលោកត្រូវបានគេផ្ដល់សិទ្ធិទៅជ្រកកោននៅប្រទេសអូស្ត្រាលី
ែលោកបានបដិសេធលោកលីវបានចុះពន្ធនាគារ3ដងបន្ទាប់ពីបានធ្វើបដិកម្មនៅទីលានជាណមែនមកប៉ុន្តែលោកនៅតែបន្តទាមទារការធ្វើកំណែទម្រង់ផ្នែកនយោបាយដដែលចាប់ពីឆ្នាំ1999រហូតដល់ឆ្នាំ2008លោកបានចំណាយពេលសរសេរនិងបានជួយបង្កើតមជ្ឈមណ្ឌលសំណេរឯករាជ្យចិន Independent Chinese Pen Center ដែលជាវេទិកាមួយសម្រាប់អ្នកនិពន្ធនិងអ្នកសារព័ត៌មានធ្វើការបញ្ចេញមតិដោយសេរីលោកលីវត្រូវបានគេជ្រើសរើសឲ្យធ្វើជាប្រធានមជ្ឈមណ្ឌលនោះចំនួន3ដងក្នុងឆ្នាំ2008លោកលីវសៅប៉បានជួយសរសេរសេចក្តីព្រៀងបានឃោសនាមួយដែលហៅថាធម្មនុញ្ញ08ដោយអំពាវនាវឲ្យមានសេរីភាពសិទ្ធិមនុស្សនិងការបោះឆ្នោតដោយសេរីធម្មនុញ្ញនេះត្រូវបានចេញផ្សាយនៅថ្ងៃទី10ខែធ្នូនៃឆ្នាំនោះដែលត្រូវនឹងទិវាសិទ្ធិមនុស្សពិភពលោកក៏ដូចជាខួប60ឆ្នាំនៃការចេញផ្សាយសេចក្តីប្រកាសសកលស្តីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផងដែរនៅក្នុងរយៈពេលមួយថ្ងៃមុនការចេញផ្សាយធម្មនុញ្ញ08នោះលោកលីវសៅប៉ត្រូវបានចាប់ខ្លួនពីបទបំផុសបំផុលដើម្បីផ្ដួលរំលំអំណាចរដ្ឋហើយត្រូវបានដន់ទារទោសឲ្យជាប់ពន្ធនាគាររយៈពេល11ឆ្នាំលោកលីវសៅប៉បានទទួលពានរង្វាន់ Nobel សន្តិភាពនៅខែតុលាឆ្នាំ2010នៅឯពិធីប្រគល់ពានរង្វាន់គណៈកម្មាធិការពានរង្វាន់ Nobel ប្រទេសណ័រវេសបានដាក់កៅអីទទេមួយនៅលើឆាកដើម្បីតំណាងឲ្យលោកលីវសៅប៉ដោយសារតែលោកមិនត្រូវបានរដ្ឋាភិបាលចិនអនុញ្ញាតឲ្យចូលរួមក្នុងពិធីទទួលពានរង្វាន់នោះក្រសួងការបរទេសអាមេរិកបានរិះគន់ប្រទេសចិនពីការផ្ដន់ទោសលោកលីវសៅប៉ដោយលើកឡើងថាការធ្វើទុកបុកម្នេញអ្នកនិយាយពីបញ្ហានយោបាយដោយសន្តិវិធីគឺជាការរំលោភបំពានទៅលើគោលការណ៍សិទ្ធិមនុស្សដែលទទួលស្គាល់ជាអន្តរជាតិសហភាពអឺរ៉ុបអាល្លឺម៉ង់បារាំងនិងប្រទេសដទៃទៀតបានបង្ហាញការព្រួយបារម្ភស្រដៀងគ្នានេះដែរអង្គការសិទ្ធិមនុស្សអន្តរជាតិជាច្រើនក៏បានអំពាវនាវឲ្យមានការដោះលែងលោកលីវសៅប៉ដោយដែលបានទាមទារឲ្យមានការដោះលែងអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងលោក Nelson Mandela និងម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាព15រូបផ្សេងទៀតក្នុងឆ្នាំ2009មេដឹកនាំសាសនាតំបន់ទីបេសម្តេចសង្ឃដាឡៃឡាម៉ាដែលកំពុងនិរទេសខ្លួននិងជាម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាពមួយរូបផងដែរនោះបាននិយាយថាការចាប់បុគ្គលម្នាក់ដាក់ពន្ធនាគារដោយសារតែបុគ្គលនោះគ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ខ្លួនគឺផ្ទុយទាំងស្រុងពីគោលការណ៍ជាមូលដ្ឋាននៃអនុសញ្ញាស្តីពីសិទ្ធិមនុស្សចាប់ពីពេលនោះមកលូលីវសៀប៉ូបានជាប់ពន្ធនាគាររហូតតែដល់ពេលសុខភាពរបស់លោកធ្លាក់ចុះដុនដាបហើយលោកត្រូវបានគេបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យក្នុងរយៈពេលប្រមាណសប្តាហ៍ប៉ុណ្ណោះមុនពេលលោកស្លាប់ក្រុមគ្រួសាររបស់លោកបានជំរុញឲ្យអាជ្ញាធរចិនអនុញ្ញាតឲ្យលោកធ្វើដំណើរទៅសហរដ្ឋអាមេរិកឬអាល្លឺម៉ង់ដើម្បីព្យាបាលជំងឺមហារីកថ្លើមដើម្បីព្យាបាលជំងឺមហារីកថ្លើមប៉ុន្តែសំណានោះត្រូវបានបដិសេធលោកលីវសៅប៉ម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាពបានស្លាប់នៅអាយុ62ឆ្នាំពីរដ្ឋធានី Washington ខ្ញុំនឹមសុភ័ក្របញ្ញា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាហាមឃាត់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅបរទេសក្រោយពីមានការតវ៉ាជាបន្តបន្ទាប់និងសេចក្តីរាយការណ៍អំពីមនុស្សរាប់ពាន់លាននាក់ខ្វះអនាម័យនិងទឹកស្អាតប្រើប្រាស់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2អាជ្ញាធរចិននិយាយថារង្វាន់ Nobel សន្តិភាពរបស់លោកលូយ៉ាប៉ជាការប្រមាថមើងងាយសហរដ្ឋអាមេរិកបញ្ជាក់គោលការណ៍ណែនាំថ្មីៗសម្រាប់ពួកអ្នកទទួលទឹកថាការធ្វើដំណើរមកកាន់ប្រទេសអាមេរិកលោកធីលសិនបញ្ចប់ដំណើរទស្សនកិច្ចក្នុងតំបន់ឈូងសមុទ្រប៉ែសដោយគ្មានការបំបែកភាពតូចច្រកការរាំងខ្ទប់ប្រទេសកាតាទីលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតបាទអរគុណមន្ត្រីចិនម្នាក់បាននិយាយថាការផ្ដល់រង្វាន់ Nobel សន្តិភាពឲ្យលោកលូសៅប៉ជាអ្នកប្រឆាំងកាលពីឆ្នាំ2010ជាការប្រមាថមើងងាយមួយអ្នកនាំពាក្យនៃក្រសួងការបរទេសចិនឈ្មោះ Geng Xiong បាននិយាយនៅថ្ងៃសុក្រនេះថាការប្រគល់រង្វាន់នេះឲ្យមនុស្សម្នាក់បែបនេះជាការប្រឆាំងនឹងគោលបំណងនៃរង្វាន់នេះវាជាការប្រមាថមើងងាយដែលរង្វាន់ Nobel ដល់រង្វាន់ Nobel សន្តិភាពលោក Lu Xiaopo ដែលជាអ្នកទោសខាងសិទ្ធិមនុស្សល្បីឈ្មោះបំផុត
បានទទួលអនិច្ចកម្មកាលពីខែប្រហោះក្នុងអាយុ60ឆ្នាំនៅក្រោយការប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកថ្លើមដែលបានធ្វើឲ្យមរណភាពរបស់លោកមានភាពចម្រុងចម្រាស់ដូចជាជីវិតរបស់លោកដែរជាលិខិតរង្វាន់នូបែលសន្តិភាពរូបនេះដែលបានចំណាយពេលវេលា8ឆ្នាំចុងក្រោយមកអស់នេះជីវិតរបស់លោកជាអ្នកទោសម្នាក់សិការៈម្នាក់បានទទួលអនិច្ចកម្ម ក្នុងមន្ទីរពេទ្យមួយក្នុងទីក្រុងឈិនយ៉ាងនៃប្រទេសចិនដែលនៅទីនោះគេបាននាំលោកចេញពីបន្ទប់ពន្ធនាគារនៅក្នុងដំណាក់កាលចុងក្រោយរបស់នៃជំងឺរបស់លោកការិយាល័យតុលាការក្នុងទីក្រុងឈិនយ៉ាងប្រកាសអំពីបបផាតនៃមរណភាពរបស់លោកថាសរីរាង្គជាច្រើនគ្មានដំណើរការលោកឆារីប្រេនស្តាត ឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសចិនបានមានប្រសាសន៍ថាប្រទេសចិនបានបាត់បង់បុគ្គលជាគំរូម្នាក់មានគោលការណ៍ជ្រាលជ្រៅដែលស័ក្តិសមទទួលការគោរពនិងការសរសើរលើកដំណើររបស់យើងមិនមែនទោះជាប់ពន្ធនាគារដែលលោកបានទទួលនោះទេមេដឹកនាំ គណៈកម្មាធិការរង្វាន់នូបែលនេះប្រទេសណូវែលបានមានប្រសាសន៍ថារដ្ឋាភិបាលចិនមានការទទួលខុសត្រូវធ្ងន់ធ្ងរដល់មរណភាពរបស់លោកយូសាវពូកក្រសួងការបរទេសសហរដ្ឋអាមេរិកបានសុំដល់ប្រទេសជាតិទាំងអស់ឲ្យផ្តល់ទិន្នន័យទូលំទូលាយអំពីពលរដ្ឋរបស់ពួកគេដែលចង់ធ្វើដំណើរមកកាន់សហរដ្ឋអាមេរិក ដើម្បីជួយពួកមន្ត្រីសហរដ្ឋអាមេរិកក្នុងការសម្រេចតាតាពួកពលរដ្ឋប្រទេសទាំងនេះអាចនាំឲ្យមានការគម្រាមកំហែងភេរវកម្មឬទេទីភ្នាក់ងារព័ត៌មាន Reuters បានដកស្រង់ទូលេខការទូតមួយការពីខែប្រហោះដែលខ្លួននិយាយថាបានត្រូវបញ្ជូនទៅឲ្យប៉ុស្តិ៍ការទូតសហរដ្ឋអាមេរិកទាំងអស់កាលពីខែពុធទីភ្នាក់ងារព័ត៌មាន Reuters បានលំរើឲ្យមានតាមរយៈបទបញ្ជានីតិប្រតិបត្តិរបស់ប្រធានាធិបតីត្រឹមការប្រឆាំងជាប្រមួយខែមីនាដែលបានហាមប្រាមមិនឲ្យពួកពលរដ្ឋមកពីប្រទេសជាប្រមួយមានប្រជារាភិជាច្រើនជាអ្នកគ្រប់សាសនាអ៊ីស្លាមធ្វើដំណើរមកកាន់ប្រទេសអាមេរិកបទបញ្ជានេះដែលបានចាញ់ការប្រឆាំងខាងផ្លូវច្បាប់មួយមានន័យដើម្បីកាត់បន្ថយការគំរាមកំហែងនៃពួកជនអាជាពួកភេរវជនចូលមកក្នុងសហរដ្ឋ អាមេរិក លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានធ្វើដំណើរចាកចេញពីប្រទេសកាតាកាលពីខែប្រហោះម្សិលមិញជាមួយការជឿនលឿនបន្តិចបន្តួចនៅក្នុងការទូតចុះឡើងទៅវិញទៅមករបស់លោកដែលមានគោលដៅបញ្ឈប់ភាពមិនឆេះមិនចាញ់ខាងការទូតរបស់រដ្ឋាភិបាលក្រុងដូហាជាមួយប្រទេសអារ៉ាប់បួន លោក Tillerson បានប្រកាសមិនព្រមឆ្លើយនឹងសំណួរនៅក្រៅចំនួនចុងក្រោយបង្អស់របស់លោកជាមួយ Emir នៃប្រទេសកាតា គឺ Sheikh Tamim bin Hamad Al Thani នឹងមុនលោកធ្វើដំណើរត្រឡប់មកកាន់រដ្ឋធានី Washington វិញប្អូនប្រុសរបស់ Emir នៃប្រទេសកាតា គឺ Sheikh Mohammed bin Hamad Al Thani បានជម្រាបលោក Tillerson ថា សង្ឃឹមថានឹងជួបលោកទៀតក្នុងកាលៈទេសៈល្អប្រសើរជាងនេះ លោក Tillerson បានយាយជាមួយពួកមេដឹកនាំនៃប្រទេសកាតានៅក្រៅលោកបានចំណាយពេលវេលាកាលពីខែពុធនៅក្នុងទីក្រុងជេដដានៃប្រទេសអារ៉ាប៊ីសាអូឌីតនៅជាប់ឆ្នេរសមុទ្រក្រហមដើម្បីជួបជាមួយពួកអ្នកការទូតមកពីប្រទេសអារ៉ាប៊ីសាអូឌីត អេហ្ស៊ីប បារែន និងប្រទេសយូណៃតេដអារ៉ាប់អេមីរ៉េតពួកប្រទេសទាំងនេះដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតបានកាត់ផ្តាច់ចំណងទាក់ទងខាងការទូតជាមួយប្រទេសកាតាកាលពីខែមុនដោយចាប់ប្រកាន់រដ្ឋាភិបាលក្រុងដូហាថាបាន ផ្ដល់ប្រកាសឲ្យពួកភេរវជនក្នុងតំបន់និងថាជិតស្និទ្ធខាងពេកជាមួយប្រទេសអ៊ីរ៉ង់ប្រទេសកាតាបានចានចោលការចោលប្រកាន់ទាំងនេះហើយតោះចំពោះការប្រកាសរបស់រដ្ឋាភិបាលកម្ពុជាបញ្ឈប់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅក្រៅប្រទេសតែពួកគេថារដ្ឋាភិបាលគួរបានចេញឲ្យដឹងនៅរបាយការណ៍ដែលនិយាយអំពីសកម្មភាពបូមខ្សាច់ទាំងស្របច្បាប់និងខុសច្បាប់នៅក្នុងប្រទេស លោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលបានសម្រេចបញ្ឈប់ការនាំខ្សាច់សំណង់គ្រប់ប្រភេទនិងខ្សាច់លបាយភក់ពីខេត្តកោះកុងទៅក្រៅប្រទេសនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរាយនឹងធម្មពលដែល VOA ទទួលបាននៅថ្ងៃអង្គារនេះ
ក្រមអ្នកការពារបរិស្ថានសាទរចំពោះវិធានការយ៉ាងតក់ក្រហល់របស់រដ្ឋាភិបាលមួយនេះតែពួកគេនៅតែទទួលស្នើឲ្យរដ្ឋាភិបាលកម្ពុជាផ្តល់របាយការណ៍លម្អិតពាក់ព័ន្ធនឹងអាជីវកម្មបូមខ្សាច់ដែលតែងតែរងការរិះគន់ពីប្រជាពលរដ្ឋនៅតាមភូមិឃុំជាច្រើននៅខេត្តកោះកុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរ៉ែនិងធម្មពលចុះហត្ថលេខាដោយរដ្ឋមន្ត្រីរ៉ែនិងធម្មពលលោកសុយសាមកាលពីថ្ងៃច័ន្ទបានសរសេរក្នុងនេះ
កោះកុងចេញទៅក្រៅប្រទេសសេចក្តីប្រកាសព័ត៌មានបានបន្តថានាយកខុទ្ទកាឡៃអគ្គនាយកនៃអគ្គនាយកដ្ឋានកិច្ចការទូតអគ្គនាយកដ្ឋានរ៉ែអគិតិកាប្រធាននាយកដ្ឋាននៃអគ្គនាយកដ្ឋានធនធានរ៉ែប្រធានមន្ទីររ៉ែនិងធម្មពលខេត្តកោះកុងត្រូវទទួលបន្ទុកអនុវត្តប្រកាសនេះតាមភារកិច្ចរៀងរៀងខ្លួនចាប់ពីថ្ងៃចុះហត្ថលេខាតទៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះលោកសុយសែមិនបានផ្ដល់មូលហេតុនៃការបញ្ឈប់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅក្រៅប្រទេសនោះទេលោកមេងសធិរាអ្នកនាំពាក្យនៃក្រសួងរ៉ែនិងធម្មពលមានប្រសាសន៍ប្រាប់ VOA នៅល្ងាចថ្ងៃអង្គារនេះថាការបញ្ឈប់សកម្មភាពនាំចេញខ្សាច់ពីខេត្តកោះកុងគឺជាកិច្ចការបន្តពីការផ្អាកជាបណ្ដោះអាសន្ននៃការនាំចេញខ្សាច់កាលពីឆ្នាំ2016លោកថាការបញ្ឈប់សកម្មភាពនាំចេញខ្សាច់នេះធ្វើឡើងដោយយោងទៅលើការវិតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមរួមមានកត្តាជលសាស្ត្រអេកូឡូស៊ីសេដ្ឋកិច្ចនិងសង្គមនៅក្នុងពេលដែលផ្អាកជាបណ្ដោះអាសន្នហ្នឹងក៏ស្ទួងបានរៀបចំនៅក្រុមជំនាញបច្ចេកទេសមួយដែលធ្វើការពិនិត្យវិតម្លៃឡើងវិញទៅលើផលប៉ះពាល់ផ្សេងៗពីការធ្វើអាជីវកម្មខ្សាច់នៅតាមបណ្ដាស្ទឹងធំៗនៅខេត្តកោះកុងហ្នឹងជាពិសេសទៅលើទិដ្ឋភាព4ទិដ្ឋភាពជលសាស្ត្រទិដ្ឋភាពអេកូឡូស៊ីទិដ្ឋភាពសេដ្ឋកិច្ចនិងទិដ្ឋភាពសង្គមដើម្បីឆ្លើយតបទៅនឹងបណ្ដាកង្វល់ក្នុងការលើកឡើងរបស់កម្មជនបឋានអង្គការសង្គមស៊ីវិលនៅកាគុំមូលដ្ឋានទាំងអស់ហ្នឹងកញ្ញាលីមគឹមសួរអ្នកសម្របសម្រួលចលនាស្ត្រីនៃចលនាមេដាធម្មជាតិឬអង្គការមេដាធម្មជាតិថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាការបញ្ឈប់ការនាំចេញខ្សាច់នេះបានធ្វើឡើងក្រោយការតវ៉ារបស់ប្រជាពលរដ្ឋរស់នៅក្នុងឃុំមួយចំនួននៃខេត្តកោះកុងដែលមានសកម្មភាពបូមខ្សាច់ការដែលគាត់បូមខ្សាច់ល្មាយបូមខ្សាច់ពួកហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនហើយតំបន់ដែលគាត់បូមហ្នឹងគឺតែតំបន់ទេសចរទាំងអស់ហើយប្រជាជនគាត់ព្យាយាមតស៊ូមតិតស៊ូហើយតស៊ូទៀតក៏ប្រែហ្នឹងប្រជាជនគាត់នៅតែអត់ព្រមឈប់ហើយក៏គាត់មានចេះតែបន្តតវ៉ាអញ្ចឹងទៅហើយក៏មានការសហការជាមួយក្រសួងគាត់ឃើញពីទុកបំផាក់ប្រជាជនមែនថាពេលដែលបូមខ្សាច់គឺគាត់អត់អាចចូលផលនេសាទចូលឲ្យបានទេហើយវាប៉ះពាល់បញ្ហាច្រើនអញ្ចឹងខ្ញុំគិតថាប្រហែលជាគាត់អាចមើលឃើញបញ្ហាទាំងអស់ហ្នឹងបានជាគាត់ប្រឈមការបូមខ្សាច់នៅខេត្តកោះកុងសកម្មជនការពារបរិស្ថានរូបនេះថ្លែងថារដ្ឋាភិបាលត្រូវផ្ដល់ការពន្យល់លម្អិតអំពីទស្សនវិជ្ជាទូទៅនៃការធ្វើអាជីវកម្មខ្សាច់ដែលបានបង្កផលប៉ះពាល់ជាច្រើនដល់បរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមដែនទឹកសមុទ្រកញ្ញាលឹមគឹមសួរនិយាយបន្តថារដ្ឋាភិបាលត្រូវពិចារណាលើការបញ្ឈប់សកម្មភាពបូមខ្សាច់នៅក្នុងតំបន់ទន្លេផងដែរដែលបានកើតឡើងយ៉ាងខ្លាំងក្នុងខេត្តកណ្ដាលនិងក្រចេះជាដើមកញ្ញាបញ្ជាក់បន្ថែមថាយុទ្ធនាការទប់ស្កាត់ការបូមខ្សាច់របស់ចលនាមេដាធម្មជាតិនឹងមិនបញ្ចប់នោះឡើយដរាបណាសកម្មភាពបំផ្លិចបំផ្លាញបរិស្ថាននេះនៅតែបន្តកើតមាននោះសម្រាប់យុទ្ធនាការបញ្ឈប់ការបូមខ្សាច់ហ្នឹងគឺយើងអត់ឈប់ទេបងយើងនៅតែធ្វើរហូតគេរួមធ្វើរហូតទាល់តែបញ្ឈប់ទាំងស្រុងទាល់តែបញ្ឈប់ទាំងស្រុងបងទាល់តែប្រជាជនគាត់ស្វ័យចិត្តព្រោះឥឡូវហ្នឹងក៏ជនគាត់អត់ស្វ័យចិត្តដែរយ៉ាងណាក៏ដោយលោកមេងសាធិរាអ្នកនាំពាក្យនៃក្រសួងរាយនឹងធម្មពលថ្លែងការពីចំណាត់ការរបស់រដ្ឋាភិបាលថាការបូមខ្សាច់សម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនឹងមិនអាចបញ្ឈប់បានទេព្រោះការអភិវឌ្ឍក្នុងវិស័យសាងសង់ត្រូវការចាំបាច់នៅធនធានរ៉ែខ្សាច់នេះប្រទេសយើងត្រូវការអភិវឌ្ឍសន្តាគមន៍ដែលពួកគាត់មកស្នាក់នៅសង់ពីអីផ្ទះដែលគាត់កំពុងរស់នៅធ្វើពីអីផ្លូវដែលគាត់កំពុងប្រើធ្វើពីអីទាំងអស់ហ្នឹងហេដ្ឋារចនាសម្ព័ន្ធទាំងអស់ហ្នឹងសុទ្ធតែត្រូវការរ៉ែខ្សាច់សំណង់ទាំងអស់ហ្នឹងត្រូវការខ្សាច់ល្បាយទឹកអីទាំងអស់ហ្នឹងដើម្បីធ្វើការអភិវឌ្ឍដីធ្លីអភិវឌ្ឍសម្ព័ន្ធទាំងអស់នៅក្នុងប្រទេសយើងហ្នឹងហើយបើយើងបិទទាំងអស់ចឹងទៅតើយើងអាចបានអាហ្នឹងយកមកធ្វើ
bàn đập thịt đào nâng giờ mà thưa cả quả thằng ông thế và ta dựng ai từ nuông tinh do pi có thể chia giờ mà thưa bàn thế anh nâng chia ca lăng lai đầu viên thọ phải đào sẽ được cạnh ca ăn bọt có thể chia chỉ môi nâng ca ăn thì rẻ ca thịt đào khai với chia cho năm pi bọt ấp muối ông ca sừng cúng si vơi chết hà sập bàn tiêm ti ao cửa sung rai nâng tham ập bùn bằng hàng cho nên lấy nuông sạch chân không chừng lo ឆ្នាំ2008ដល់ឆ្នាំ2015ដោយសារទួលេខផ្លូវការរបស់រដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងពាណិជ្ជកម្មគឺការនាំខ្សាច់ចេញទៅកាន់ប្រទេសសិង្ហបុរីមានត្រឹមតែជាង 2.8 លានតោនប៉ុណ្ណោះខណៈដែលទិន្នន័យស្ថិតិពាណិជ្ជកម្មឬទំនិញរបស់អង្គការសហប្រជាជាតិដែលបានទិន្នន័យពីនាយកដ្ឋានស្ថិតិពាណិជ្ជកម្មរបស់រដ្ឋាភិបាលសិង្ហបុរីបង្ហាញថាការនាំខ្សាច់ចេញពីកម្ពុជាចូលសិង្ហបុរីមានប្រមាណជា 75% ទៅលើរឿងជំរងចំណាត់ដែរតើតើនឹងការខុសគ្នានៃតួលេខខ្សាច់នាំចេញនិងតួលេខទទួលនៅសិង្ហបុរីនោះលោកបានបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលមានក្តីបារម្ភយ៉ាងខ្លាំងចំពោះការបូមខ្សាច់សម្រាប់ការនាំចេញនៅខេត្តកោះកុងដោយហេតុថាសកម្មភាពបូមខ្សាច់នឹងបង្កផលប៉ះពាល់ដល់តំបន់ឆ្នេរក៏ដូចជាស្ថានភាពរស់នៅរបស់ប្រជាជនរស់នៅក្នុងតំបន់នោះ លោកថាមន្ត្រីរដ្ឋាភិបាលនិងពលរដ្ឋរស់នៅក្នុងសហគមន៍នានានៃខេត្តកោះកុងត្រូវសហការជិតស្និទ្ធជាមួយគ្នាដើម្បីធ្វើឲ្យការបញ្ឈប់ការនាំចេញខ្សាច់នេះបានជោគជ័យនិងទប់ស្កាត់សកម្មភាពអនាធិបតេយ្យផ្សេងៗតាមការបញ្ជាក់ពីក្រុមអ្នកការពារបរិស្ថានរបស់ចលនាមេដាធម្មជាតិបាននិដឹងថាប្រទេសកម្ពុជាបាននាំចេញខ្សាច់របស់ខ្លួនទៅកាន់ប្រទេសសិង្ហបុរីកោះតៃវ៉ាន់និងប្រទេសឥណ្ឌា នេះពេលកន្លងមកក្រុមអ្នកការពារបរិស្ថានមួយចំនួនរបស់ចលនាមេដាធម្មជាតិនេះត្រូវគេដឹងថាបានរងការគំរាមកំហែងនានានិងការដាក់ទោសទណ្ឌនៃសារសកម្មភាពទប់ស្កាត់ការបូមខ្សាច់នេះផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកកំពុងស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com របាយការណ៍ថ្មីមួយបានរកឃើញថាមនុស្សជាង 2,000 លាននាក់ខ្វះលទ្ធភាពទទួលបានទឹកស្អាតបរិភោគហើយមនុស្ស 4,500 លាននាក់ខ្វះអនាម័យត្រឹមត្រូវរបាយការណ៍របស់អង្គការសុខភាពពិភពលោកនិងអង្គការ UNICEF គឺជារបាយការណ៍វាយតម្លៃលើបញ្ហាទឹកប្រើប្រាស់អនាម័យបរិស្ថាននិងអនាម័យផ្ទាល់ខ្លួនរបស់មនុស្សនៅលើពិភពលោកលើកដំបូងបង្អស់សម្រាប់គោលបំណងអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិអ្នកស្រី Lisa Slang នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង Geneva ប្រទេសស្វីសហើយលោកភីសុភាដាជួនសក្តីប្រែសម្រួលដូចតទៅអង្គការសហប្រជាជាតិបានរាយការណ៍ថាមនុស្ស 7.5 លាននាក់បានស្លាប់ជារៀងរាល់ឆ្នាំដោយសារកង្វះលទ្ធភាពទទួលបានទឹកស្អាតប្រើប្រាស់អនាម័យបរិស្ថាននិងអនាម័យផ្ទាល់ខ្លួនក្នុងចំណោមនោះមានកុមារអាយុក្រោម5ឆ្នាំជាង 3.6 លាននាក់បានស្លាប់ដោយសាររោគរាករូសនៅមនុស្សជាច្រើនអ្នកផ្សេងទៀតបានស្លាប់ដោយសារជំងឺនានាដូចជាជំងឺអាសន្នរោគជំងឺរាគមួលជំងឺថ្លើមប្រភេទ A និងជំងឺគ្រុនពោះវៀនជាដើមរបាយការណ៍រួមគ្នាដែលចេញផ្សាយដោយអង្គការសុខភាពពិភពលោកនិងអង្គការ UNICEF នេះបានរកឃើញថាមនុស្សដែលរស់នៅតាមតំបន់ជនបទនៅក្នុងតំបន់ភាគខាងត្បូងនៃវាលខ្សាច់សាហារ៉ានៅទ្វីបអាហ្វ្រិកនិងនៅក្នុងទ្វីបអាស៊ីប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរនៃការកើតជំងឺនិងការស្លាប់ដោយសារគ្មានទឹកស្អាតប្រើប្រាស់នឹងដោយសារបញ្ហាពាក់ព័ន្ធនឹងអនាម័យផ្សេងផ្សេងទៀតលោក Bruce Golden អ្នកសម្របសម្រួលទទួលបន្ទុកផ្នែកទឹកប្រើប្រាស់អនាម័យបរិស្ថាននិងអនាម័យផ្ទាល់ខ្លួននៃអង្គការសុខភាពពិភពលោកបាននិយាយថារបាយការណ៍នេះគឺជារបាយការណ៍ដំបូងបង្អស់ដែលធ្វើការវិនិច្ឆ័យតម្លៃលើសារៈសំខាន់នៃអនាម័យផ្ទាល់ខ្លួនចំពោះសុខភាពល្អលោកបានបញ្ជាក់ថាផ្ទ
ផ្ទះសំបែងអាគារសុខាភិបាលនិងសាលារៀនជាច្រើនខ្នងគ្មានសាប៊ូនិងទឹកប្រើប្រាស់សម្រាប់ការលាងដៃនោះទេលោក Golden បានបញ្ជាក់ថា The one figure I'd like to kind of emphasize here is that in sub-Saharan Africa 15% of the population only ទួលេខមួយដែលខ្ញុំចង់ផ្ដោតពេលឥឡូវនេះគឺថានៅក្នុងតំបន់ភាគខាងត្បូងនៃវាលខ្សាច់សាហារ៉ានៃទ្វីបអាហ្វ្រិកមានប្រជាពលរដ្ឋតែ 15% ប៉ុណ្ណោះដែលមានលទ្ធភាពប្រើប្រាស់អាគារនានាដែលមានសាប៊ូនិងទឹកប្រើប្រាស់ហើយដូចដែលយើងដឹងហើយថាអនាម័យផ្ទាល់ខ្លួនល្អគឺជាវិធីសាមញ្ញនិងមានប្រសិទ្ធភាពបំផុតនៅក្នុងការបញ្ឈប់ការរីលដាលនៃជំងឺគោលបំណងមួយនៃគោលបំណងអភិវឌ្ឍប្រកបដោយចីរភាពទាំង17ចំណុចរបស់អង្គការសហប្រជាជាតិគឺចង់ឲ្យមនុស្សទូទៅនៅលើពិភពលោកមានលទ្ធភាពសមភាពគ្នាក្នុងការទទួលបានទឹកស្អាតប្រើប្រាស់និងអនាម័យបរិស្ថាននៅត្រឹមឆ្នាំ2030លោក VJ Sekera ប្រធានទទួលបន្ទុកផ្នែកទឹកប្រើប្រាស់អនាម័យបរិស្ថាននិងអនាម័យផ្ទាល់ខ្លួននៃអង្គការ UNICEF បាននិយាយថាដំណើរវិវត្តនេះអាចនឹងជះលទ្ធផលដោយប្រយោលដល់ផ្នែកអភិវឌ្ឍផ្សេងៗទៀតលោក VJ Sekera បាននិយាយថា For children access to safe water sanitation and hygiene not only keeps them alive and healthy but it gives them a chance សម្រាប់កុមារការមានលទ្ធភាពទទួលបានទឹកស្អាតប្រើប្រាស់អនាម័យបរិស្ថាននិងអនាម័យផ្ទាល់ខ្លួនមិនត្រឹមតែអាចជួយឲ្យពួកគេរស់រានមានជីវិតនិងមានសុខភាពល្អប៉ុណ្ណោះទេក៏ប៉ុន្តែវាក៏ផ្ដល់ឱកាសឲ្យពួកគេបានចូលសាលានិងទទួលបានការអប់រំផងដែរវាជួយកាត់បន្ថយបញ្ហាវិសមភាពហើយវាក៏អាចផ្ដល់នូវចំណុចចាប់ផ្ដើមនៃជីវិតមួយដ៏ល្អផងដែរគោលបំណងអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិនេះមានគោលបំណងបញ្ចប់ការបន្តបងតាមទីសាធារណៈដែលបណ្ដាលឲ្យកើតជំងឺនិងភាពក្រីក្រកើតឡើងជាបន្តវិលចុះវិលឡើងជារៀងរហូតមនុស្សជាង890លាននាក់នៅតែធ្វើការបន្តបងតាមទីសាធារណៈដែលភាគច្រើននៅក្នុងតំបន់ជនបទដែលគ្មានបង្គន់នៅតាមផ្ទះនិងបង្គន់សាធារណៈប្រើប្រាស់ពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងភារទេវីអាមេរិកប្រចាំនៅប្រទេសអាហ្វហ្គានីស្ថានលោក Hugo Lawrence បានថ្លែងថាបញ្ហាប្រឈមដែលយើងជួបប្រទះនៅអាហ្វហ្គានីស្ថានគឺមានអាយុកាលចំណាស់ដោយទៅនឹងប្រវត្តិសាស្ត្ររបស់មនុស្សជាតិលោកបានថ្លែងបន្តថាវាគឺជាការប្រយុទ្ធគ្នារវាងកងកម្លាំងដែលផ្ដល់អំណាចនិងរំដោះប្រជាជនដើម្បីប្រឆាំងនឹងកងកម្លាំងដែលធ្វើទុកបុកម្នេញទាំងផ្លូវកាយនិងផ្លូវចិត្តទៅលើមនុស្សដូចគ្នាថ្លែងនៅក្នុងពិធីរំលឹកបេសកកម្ម Resolute Support ដើម្បីរំលឹកដល់ជនរងគ្រោះនៃការវាយប្រហារថ្ងៃទី31ខែឧសភានៅក្នុងរដ្ឋធានីកាប៊ុលលោកអាយកៈរដ្ឋទូត Lawrence បានកត់សម្គាល់ថាការតស៊ូនៅក្នុងទឹកដីប្រកបដោយវីរភាពនេះគឺជាការតស៊ូរបស់ពលរដ្ឋអាហ្វហ្គានីស្ថានមួយភាគធំតែគ្រាន់តែចង់ស្ដារប្រទេសរបស់ពួកគេឡើងវិញនិងផ្ដល់ជីវិតប្រសើរជាងមុនមួយសម្រាប់កូនចៅរបស់ពួកគេប្រឆាំងនឹងក្រុមជនមួយក្តាប់តូចដែលពោពេញទៅដោយភាពស្អប់ខ្ពើមនិងស្គាល់តែអំពើហិង្សានិងការបំផ្លាញតែប៉ុណ្ណោះនៅក្នុងការវាយប្រហារភេរវកម្មដ៏ប្រឡាយបំផុតមួយនៅក្នុងទីក្រុងកាប៊ុលមកទល់ពេលឥឡូវនេះការដាក់គ្រាប់បែកនៅក្នុងរថយន្តធុនធ្ងន់បានផ្ទុះនៅជិតស្ថានទូតអាឡឺម៉ង់កាលពីថ្ងៃទី31ខែឧសភាដោយបានសម្លាប់មនុស្សជាង150នាក់និងបានបង្កឲ្យមនុស្ស413នាក់ផ្សេងទៀតរងរបួសដែលភាគច្រើនជាជនស៊ីវិលនិងបានបង្កការខូចខាតដល់អគារមួយចំនួននៅស្ថានទូតនោះក្រុមភេរវកជនអះអាងទទួលខុសត្រូវទៅលើការវាយប្រហារនេះថាជាជ័យជំនះដ៏ធំធេងមួយលោកអាយកៈរដ្ឋទូត Lawrence បានថ្លែងថាពួកគេគិតខុសហើយខ្ញុំសូមនិយាយថាខ្ញុំច្បាស់ថាឥទ្ធិពលនៃពន្លឺជំនឿនិងសេចក្តីស្រឡាញ់នឹងបន្តទៅមុខហើយនាំមកនូវសន្តិភាពនិងកិត្តិយសមកដល់យុទ្ធជនដ៏អង់អាចក្លាហាននិងប្រកបដោយមោទនភាពក៏ដូចជាយុទ្ធជនវ័យក្មេងអាមេរិកាំងនិងអាហ្វហ្គានីស្ថាននិងបណ្ដាប្រទេសសម្ព័ន្ធមិត្តដទៃទៀតដ៏ក្លាហានរាប់ពាន់នាក់ដែលបានស្លាប់នៅក្នុងពេលបម្រើការលោកបន្តទៀតថាមួយភាគធំនៃពលរដ្ឋអាហ្វហ្គានីស្ថានគឺជាអ្នកស្ថាបនាដែលកំពុងតែវិវត្តទៅមុខជារៀងរាល់ថ្ងៃយើងឃើញដំណើរការវិវត្តទៅមុខដែលពលរដ្ឋអាហ្វហ្គានីស្ថានសម្រេចបាននៅក្នុងពេលវេលាដ៏តិចតួចតែប៉ុណ្ណោះចាប់តាំងពីឆ្នាំ2001មកសាលារៀនមន្ទីរពេទ្យអគាររដ្ឋាភិបាលនិងមជ្ឈមណ្ឌលពាណិជ្ជកម្មសេវាកម្មទូរស័ព្ទនិងសេវាកម្មសាធារណៈដែលទាំងអស់នេះត្រូវសម្រេចបាននៅក្នុងរយៈពេល16ឆ្នាំចុងក្រោយនេះតែប៉ុណ្ណោះនេះគឺជាការសបញ្ជាក់ឲ្យឃើញពីឆន្ទៈរបស់ពលរដ្ឋដែលបានស្ថាបនានិងជឿជាក់ទៅលើសន្តិភាពសម្រាប់ខ្លួនឯងនិងអ្នកដទៃផ្ទុយទៅវិញលោកបានថ្លែងថាមានតែក្រុមជនមួយភាគតូចប៉ុណ្ណោះដែលជាពួកបំផ្លាញ
ពួកព្យាយាមធ្វើឲ្យបែកបាក់ដោយសារតែភាពស្អប់ខ្ពើមគុំគួននិងហេតុផលអាក្រក់ផ្សេងផ្សេងទៀតប៉ុន្តែតាមប្រវត្តិសាស្ត្របានបង្ហាញឲ្យឃើញថាពួកបំផ្លាញទាំងនោះមិនអាចទទួលជោគជ័យនោះទេដោយសារតែមនោគមវិជ្ជារបស់ពួកគេគឺជាការបំផ្លាញខ្លួនឯងហើយទីបំផុតគឺពួកវាត្រូវទម្លាក់អាវុធចុះឬជ្រើសរើសផ្លូវស្លាប់តែប៉ុណ្ណោះលោកបានថ្លែងបន្តថាអាហ្វហ្គានីស្ថានមិនមែនជាប្រទេសដែលនៅតែឯកឯងនោះទេនៅក្នុងការប្រយុទ្ធនេះសហរដ្ឋអាមេរិកបដិញ្ញាជួយជ្រោមជ្រែងរហូតដល់ទីបញ្ចប់និងដើម្បីជាការគោរពដល់ការបដិញ្ញារបស់យើងលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណពួកមន្ត្រីជាន់ខ្ពស់បាននិយាយការពីថ្ងៃប្រហ័សថាសហរដ្ឋអាមេរិកនិងប្រទេសជាដៃគូរបស់ផងខ្លួននៅក្នុងពិភពលោកក្នុងការប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមបានធ្វើឲ្យមានការជឿនលឿនច្រើនកាកាការពីប្រមាណថ្ងៃថ្មីថ្មីនេះជាពិសេសចាប់តាំងពីមានការរំដោះទីក្រុងមូស៊ូលមកក៏ប៉ុន្តែនៅពេលនេះពួកគេក្រុមនឹងធ្វើឲ្យមានស្ថិរភាពនិងកសាងប្រទេសនេះជាថ្មីឡើងវិញនៅពេលណាដែលពួករដ្ឋអ៊ីស្លាមបានទទួលបរាជ័យដាច់ខាតពេញទំហឹងនៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសសេរីលោក Brett McGurk ប្រធានពិសេសរបស់សហរដ្ឋអាមេរិកប្រចាំក្រុមចម្រុះប្រឆាំងនឹងពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានមានប្រសាសន៍កាលពីថ្ងៃប្រហ័សថាការប្រយុទ្ធនឹងមានតទៅទៀតក្នុងរយៈពេលមួយរយៈទៀតនៅជុំវិញទីក្រុងរ៉ាកានៃប្រទេសសេរីហើយនៅក្នុងតំបន់អេសៀតអេសៀតដែលកងកម្លាំងពួករដ្ឋអ៊ីស្លាមនៅតែមានសកម្មភាពខ្លាំងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកបានមានប្រសាសន៍បន្ថែមថាពួករដ្ឋអ៊ីស្លាមកំពុងតែស្ថិតនៅលើផ្លូវទៅកាន់បរាជ័យដែលមិនអាចប្រែកន្លះបានទីសង្គ្រាមខាងពាក្យសម្ដីរវាងពួកយុទ្ធាមានអំណាចខ្លាំងនឹងមន្ត្រីជាន់ខ្ពស់ម្នាក់របស់រដ្ឋាភិបាលរបស់លោកស្រីអង្សាសុជីបានបង្ហាញឲ្យឃើញថាតើមេដឹកនាំថ្មីនៃប្រទេសភូមាមានបញ្ហាបែបណានៅក្នុងអន្តរការមិនទាន់ស្រួលបួលរបស់ប្រទេសនេះទៅកាន់លទ្ធិប្រជាធិបតេយ្យថ្លែងទៅកាន់ពួកអតីតអ្នកទស្សនយោបាយនៅក្នុងសន្និសីទមួយកាលពីថ្ងៃទី9ខែកក្កដាមេរដ្ឋមន្ត្រីសំទោសប្រធានរដ្ឋមន្ត្រីនៃទីក្រុងយ៉ាងហ្គុនគឺលោកញូមីនសិនហាក់ដូចជាបានប្រមានពួកអ្នកចូលរួមក្នុងសន្និសីទនេះថាកងទ័ពនៅតែមានអំណាចខ្លាំងហើយមានឥទ្ធិពលខ្លាំងដោយលោកនិយាយយោងដល់ការពិតជាក់ស្ដែងដែលពួកមេដឹកនាំស៊ីវិលត្រូវតែចាត់ទុកអគ្គមេបញ្ជាការនៃកងយុទ្ធពលនៃប្រទេសភូមាថាដូចជាប្រមុខរដ្ឋមែនទែនលោកបាននិយាយថានេះមិនមែនជាលទ្ធិប្រជាធិបតេយ្យទេនេះបើតាមវីដេអូមួយដែលគេបានឃើញដែលបានថតនៅពេលដែលលោកថ្លែងសន្ទរកថាទៅកាន់ការប្រជុំនេះពួកយុទ្ធភូមិបានឆ្លើយតបដោយហៅសេចក្តីថ្លែងការណ៍នេះថាជាការប្រមាថមើលងាយមួយដល់លោកមីនអងឡាំងដែលជាប្រធាននៃកងទ័ពហើយបានដាក់ពាក្យប្តឹងប្រឆាំងនឹងការថ្លែងនេះដល់រដ្ឋាភិបាលភូមាផងដែរPrime Minister VOA ប្រធានសភាសហរដ្ឋអាមេរិកបានយល់ព្រមតែងតាំងលោក William Hegarty អ្នកជំនួញជាដែលជាអតីតជាឯកអគ្គរដ្ឋទូតរបស់ប្រធានាធិបតីត្រឹមប្រចាំប្រទេសជប៉ុនលោក Hegarty ដែលជាអ្នកបង្កើតក្រុមហ៊ុនឯកជនអេហ្គតទីផេតសិនបានចំណាយពេលជាច្រើនឆ្នាំនៅក្នុងប្រទេសជប៉ុនដោយធ្វើការជាមួយនឹងក្រុមហ៊ុន Boston Consulting Group ហើយបន្ទាប់មកលោកបានបម្រើការនៅសេរីមាននៅក្រោមលោកអតីតប្រធានាធិបតី George A.W. Bush ពួកសមាជិកប្រតិភូសហរដ្ឋអាមេរិកបានបោះឆ្នោតដោយគាំទ្រ86សំឡេងទល់នឹង12សំឡេងប្រឆាំងទទួល
ការតែងតាំងលោកហេហ្គាទីឲ្យធ្វើជាឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកប្រចាំប្រទេសជប៉ុនដោយលោកនឹងបន្តដំណើរពីលោកសេការូលីនខេណេឌីដែលជាអ្នកតែងតាំងរបស់លោកប្រធាននាយដ្ឋមន្ត្រីអូបាម៉ាហើយដែលជាកូនស្រីរបស់លោកអតីតប្រធាននាយដ្ឋមន្ត្រីយ៉ុនខេណេឌីផងដែរប៉ុសំទោសដំណើរឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសជប៉ុនបានត្រូវចាត់ទុកថាមានសារៈសំខាន់ណាស់នៅក្នុងរយៈពេលដែលប្រទេសកូរ៉េខាងជើងដែលនៅជិតខាងប្រទេសជប៉ុនបានធ្វើការបាញ់បង្ហោះពាក្យសោតកំជុកមីស៊ីលកាលពីពេលថ្មីថ្មីនេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង 49 ម៉ែត្រ